រឿងដែលហេតុអីមូលហេតុអីបាន admin ចេះតែសុំឲ្យអ្នកនរគ្នាចូលក្នុងក្រុម Telegram ហ្នឹងដោយសារតែវាគឺជាព័ត៌មានថាកន្លែងផ្ទុកបណ្ដុំព័ត៌មានគោលរបស់ admin ហ្មងណាគ្រប់ channel ដែល admin មានទាំងអស់ admin ទាំងអស់មានដូចជា4 5 channel ហើយហើយ channel admin តែងតែមានបញ្ហាជាមួយ YouTube ជានិច្ចហ្មងគឺ YouTube តែងតែ remove វីដេអូរបស់ admin ចោលចឹងមូលហេតុហ្នឹងហើយទើប admin ចេះតែសុំឲ្យអ្នកនរគ្នាចូលក្នុងក្រុម channel VIP ក្រុម channel Telegram ហ្នឹងដើម្បីឲ្យថាពេល admin មានព័ត៌មានអីពាក់ព័ន្ធជាមួយនឹង channel របស់ admin គឺ admin តែងតែផុសប្រាប់ថាអូឥឡូវហ្នឹងវីដេអូរបស់ admin ផតកើតទេឬក៏ហេតុអីបាត់ភាកបាត់អីអ្នកនរគ្នាអាចទៅរកនៅក្នុងនឹងបានពេលភាកណាដែល YouTube remove ចោល admin នឹងផុសចូលនៅក្នុងក្រុមហ្នឹងឲ្យអ្នកនរគ្នាហើយអញ្ចឹង admin ពិតជាសុំចិត្តអ្នកនរគ្នាមែនតើអឺសុំចូលទៅក្នុងក្រុមហ្នឹងម្នាក់មួយទៅ link admin នឹងដាក់នៅខាងក្នុង comment ឬក៏អ្នកនរគ្នានឹងឃើញនៅតាមវីដេអូដែល admin ផុសហ្នឹងគឺតែងតែដាក់អឺ QR code របស់ក្រុម Telegram ហ្នឹងឯងចឹងអ្នកនរគ្នាចូលម្នាក់មួយទៅណាអរគុណអ្នកនរគ្នាមែនតើbye bye.